សួស្តីអស់លោកអ្នកនាងកញ្ញាមិត្តអ្នកស្ដាប់ជាទីមេត្រីមហាលាភ Channel ចិញ្ចឹមត្រីតាមបែបប្រព័ន្ធបាហុកយើងខ្ញុំមានកិត្តិយសសូមចុះខ្លួនមកបង្ហាញអស់លោកអ្នកនាងដោយព័ត៌មានយកគុណសម្បត្តិនិងគុណវិបត្តិនៃការចិញ្ចឹមត្រីតាមប្រព័ន្ធបាហុកមកជូនជាទីសំដាប់និងទស្សនាដោយវិសាសភាពទី1អត្ថប្រយោជន៍នៃការចិញ្ចឹមត្រីតាមបែបប្រព័ន្ធបាហុកទី1មិនប៉ះពាល់ដល់បរិស្ថានពោលគឺត្រីនិងបង្គាទទួលបានអត្ថប្រយោជន៍ពីប្រូតេអ៊ីនខ្ពស់របស់ floc និងបរិមាណវីតាមីននិងផូស្វ័រគ្រប់គ្រាន់គុណភាពទឹកអាចមានភាពល្អប្រសើរឡើងហើយអាសូតពុលអាចត្រូវបានធ្វើអចលនភាពដោយអនុញ្ញាតឲ្យអតិសុខុមប្រាណរបស់ floc បន្តរីកលូតលាស់ទី2បង្កើនផលិតភាពប្រសិនបើកសិករវារីវប្បកោប្រៀបធៀបប្រព័ន្ធបាហ្វ្លុកនេះទៅនឹងវិធីសាស្ត្រវារីវប្បកម្មប្រពៃណីពួកគេនឹងឃើញថាវាមានផលិតភាពល្អជាងនីតិវិធីនេះអាចធ្វើឲ្យប្រសើរឡើងនៅអត្រាកំណើនជំរុញការលូតលាស់ធំធាត់របស់ត្រីនិងកាត់បន្ថយអត្រាមរណៈរបស់ត្រីទី3គមីនឬបរិមាណតិចតួចនៃការបដូរចំនួនទឹកការប្រើប្រាស់បច្ចេកវិទ្យាបាល់ floc នាំឲ្យអត្រាប្រើប្រាស់ទឹកនិងដីកាន់តែប្រសើរឡើងប្រព័ន្ធនេះពឹងផ្អែកលើការផ្លាស់ប្តូរទឹកស្ទើរតែសូន្យឬតិចតួចបំផុតដូច្នេះការផលិតមានផលប៉ះពាល់ដល់បរិស្ថានតិចតួចបំផុតទី4ការគ្រប់គ្រងជំងឺនិងបញ្ឈប់ការរីករាលដាលនៃមេរោគមីក្រូបដែលមិនល្អសម្រាប់ត្រីត្រូវបានសម្លាប់ដោយប្រូបាយអតិកនៅក្នុងលបាយម្យ៉ាងទៀតជំងឺនិងមេរោគនៅក្នុងធុងមួយនិងមរិចរាលដាលទៅធុងមួយទៀតដោយរក្សាវារីវប្បកិច្ចទាំងមូលមិនឲ្យស្លាប់ទី5ចំណាយចំណីតិចតួចតម្លៃចំណីត្រូវបានកាត់បន្ថយ 30 ទៅ 50% នៅទីបញ្ចប់ដោយសារចំណីត្រូវបានប្រើប្រាស់កាន់តែមានប្រសិទ្ធភាពហើយចំណីដែលបាត់បង់នឹងត្រឡប់មកវិញឬកាក់សំណល់នឹងបំលែងជាចំណីរបស់ត្រីវិញក្នុងវារីវប្បកម្មប្រពៃណីក៏មានឡើយវិធីបំលែងកាក់សំណល់មកជាចំណីវិញបានទី6ងាយស្រួលក្នុងការប្រមូលផលវាងាយស្រួលក្នុងការប្រមូលផលយើងគ្រាន់តែបង្ហូរទឹកចេញពីធុងហើយចាប់ថ្លឹងលក់តែម្ដងនេះគឺជាអត្ថប្រយោជន៍ទាំង6នៃការចិញ្ចឹមត្រីតាមបែបផ្លុករីឯគុណវិបត្តិរបស់វាវិញមានទី1ត្រូវការថាមពលបន្ថែមទៀតដើម្បីលាយនិងបញ្ចេញអុកស៊ីហ្សែននៅក្នុងទឹកទី2ទៀមទារយៈពេលចាប់ផ្ដើមផលិតទី3ត្រូវការបន្ថែមអាកលាំងទី4ការប្រមូលផ្ដុំនីត្រីតអាចបណ្ដាលឲ្យមានការបំពុលកាន់តែច្រើនទី5ប្រព័ន្ធដែលប៉ះពាល់នឹងពន្លឺព្រះអាទិត្យមានដំណើរការមិនស៊ីចង្វាក់គ្នានឹងតាមរដូវកាលជាសេចក្តីសន្និដ្ឋានការសិក្សាជាច្រើនបានបង្ហាញថាប្រភេទជលមច្ឆាដែលរស់នៅក្បែរបាតដូចជាបង្គាត្រីទីឡាបយ៉ាត្រីក្រាញ់ត្រីក្អែកគឺស័ក្តិសមបំផុតសម្រាប់ការចិញ្ចឹមត្រីតាមបែបផ្លុកត្រីត្រូវតែមានភាពធន់និងបញ្ហាបរិស្ថានចាប់តាំងពីជំនន់មេរោគនៅក្នុងទឹកមានការប្រែប្រួលជាបន្តបន្ទាប់មច្ឆាជាតិដែលវាតែយត្តភាពនិងមិនអាចប៉ះពាល់ដល់ការធំធាត់របស់វាទេសម្រាប់ការចិញ្ចឹមត្រីបាវ floc ខ្ញុំសូមណែនាំឲ្យប្រើប្រាស់ប្រព័ន្ធគ្រប់គ្រងទឹកបាត់ចិត្តការគ្រប់គ្រងប្រព័ន្ធបាវ floc អាចមានភាពសាមញ្ញជាងដោយមានការរចនាជាផ្នែកដែលការផលិតត្រីនិងការលូតលាស់អតិសុខុមប្រាណកាត់ឡានក្នុងរបងផ្សេងផ្សេងគ្នាវារីវប្បកោនឹងមានការគ្រប់គ្រងកាន់តែច្រើនលើដំណើរការផលិតដោយធ្វើជាធំជាបន្ទុកឬក៏ជាអាងដែលធានាការចិញ្ចឹមត្រីរបស់ពួកគេក្នុងបាវ floc ទទួលបានទិន្នផលខ្ពស់ជាងបាទនេះជាបំណកស្រាយគុណសម្បត្តិនិងគុណវិបត្តិនៃការចិញ្ចឹមត្រីតាមបែបប្រព័ន្ធបាវ floc សូមបងប្អូនយើងរីករាយស្ដាប់និងទស្សនាដោយមេត្រីភាពមហាលាភ Channel សួស្តី